យកម៉ានផ្លែចុះ អឺយកពីរផ្លែមក ពូប៉ានពូប៉ានអើយអើយពូប៉ាន អូអាបឺអាវ៉ាត់ទេហើយចុះហៅពូមានការអី អេពួកឯងកំពុងធ្វើអីគេចំលបល់យោគោពីណាគេនាំគោឯងឡើងដាំត្នោតអស់លីងណែគោឯងមែនត្រូវហើយគោយើងនឹងគោអើយពួកខ្ញុំមកវិញហើយ អូនោះអាសាតកូនលោកប្អូនឯងមកហើយ ប៉ាប៉ាកូននឹកប៉ាណា កូនដឹងទេប៉ាបានរកឃើញបងប្រុសរបស់ឯងហើយគេនៅរស់ បងប្រុសរបស់ខ្ញុំនៅរស់គាត់នៅទីណា នោះគឺជាបងប្រុសរបស់កូន អឺមិនទៅជាងចឹងតាពូនឹងមិនចឹងថាតែខ្ញុំកូនគាត់ចឹងឡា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  ប៉ង សំពេលវេលាបន្តិចណាមកស្ដាប់ខ្ញុំមកផ្លែតរាល់ថ្ងៃនេះមានដឹងទេថាពិភពលោកយើងនេះកំពុងតែមានវិបត្តិមួយនៅមជ្ឈិមបូព៌ាកំពុងតែផ្ទុះសង្គ្រាមរវាងអ៊ីស្រាអែលនិងអេរ៉ង់មិនបាច់សួរគ្នាទេគ្មានអ្នកណាដឹងទេក្នុងចំណោមហ្នឹងហ៎ព្រោះអត់មាន Facebook ប្រើហើយខ្ញុំចង់ប្រាប់ថាអញ្ចេះណាពេលដែលស៊ីស្មៅហ្នឹងឧស្សាហ៍ងើយមើលមេឃផងប្រយ័ត្នមីស៊ីលហ្នឹងវាហោះកាត់ហើយជួនកាលវា error GPS error radar វាចាប់ទីតាំងខុសទៅចំកន្លែងយើងអញ្ចឹងណាធ្លាក់មកដៀងងាប់ទាំងអស់គ្នាបដ ாய் មិនអីទេយើងរស់នៅក្នុងពិភពលោកតែមួយមិនថាសត្វមិនថារុក្ខជាតិទេយើងត្រូវតែចេះចែករំលែកក្តីស្រឡាញ់ជាមួយគ្នាដូចវណ្ណដាធ្លាប់និយាយថា KSK ឈប់ឈប់ឈប់មានរឿងមួយទៀតត្រូវសួរនៅពេលដែលមនុស្សលោកចោទគ្នាថាល្ងងណាគឺគឺតែងតែប្រៀបធៀបជាមួយនឹងពួកឯងថាល្ងងដូចគោអាម៉េចពួកឯងនេះល្ងងមែនកៃ បើជាអញ្ចឹងមែនណាយើងត្រូវតែចេញលិខិតណាអាថ្កោលទោសឬក៏ចេញលិខិតច្រានចោលណាដោយសារតែគេចោទយើងថាល្ងងតាមពិតទៅយើងមិនមែនល្ងងណាយើងគ្រាន់បើដែរតាបើសិនជាមិនចេះចេញលិខិតច្រានចោលឬថ្កោលទោសទេអញ្ចេះទៅក៏បានដែរណាទៅផ្ទះវិញណាសុំម្ចាស់ពួកឯងរៀងៗខ្លួនណាទៅចូលរៀនថ្នាក់បឋមដែរណាដើម្បីឲ្យមានចំណេះដឹងកុំឲ្យគេថាយើងនេះល្ងងទៀតតែវាបាក់ទៀតណាពេលពួកឯងចូលរៀនចឹងទៅបាក់រឿងជួអាចពួកឯងនេះជួអាចពីវិលពីកាលចឹងទៅពេលចូលរៀនចឹងទៅវាស្អុយហ៎ស្អុយដល់មនុស្សរៀនអត់កាក់ទាំងអស់គ្នាយើងគ្រាន់តែប្រាប់យកបនទេណាដើម្បីកុំឲ្យថ្ងៃក្រោយនេះគេចោទថាយើងនេះល្ងងទៀតណែឯងមកអាក្បាលគ្រប់លុញហ្នឹងកំពុងធ្វើស្អីហ្នឹងមើលទៅដូចកំពុងតែឆោនិយាយជាមួយគោណែអាផ្លោកជួមចង់និយាយថាសាំងឥឡូវក៏ឡើងថ្លៃដែរហេកំពុងនិយាយមួយពីណាគេហ្នឹងនិយាយមួយគោមែនបែកមែនបែកក្បាលពួកឯងស្អីយើងកំពុងតែប្រមានអូច្រឡំយើងកំពុងតែណែនាំគោឲ្យគោនេះវាឆ្លាតយើងគិតថាឯងទេអ្នកល្ងងគោវាមិនចេះស្ដាប់ភាសាមនុស្សទេអេគោក៏វាចេះស្ដាប់ភាសាមនុស្សដែរក៏នៅវាអត់ចេះនិយាយថាបែកបែកមែនតើយើងទៅទេធ្វើឯងត្រឹមត្រូវអាពួកអាត្រឹមត្រូវអូសំលេងអីគេហ្នឹងអូយសំលេងដូចអត់ស្រួលទេណែសំលេងដូចស្តៀងស្តៀងអឺហ្នឹងហើយស្តៀងដ្រូនអេរ៉ង់អូយអត់កើតទេរកកន្លែងពួនណែចាំយើងផងសំលេងមិញបើយើងទៀមខុសទេណាដ្រូនរបស់អេរ៉ង់អាស្អីគេអាសាហ៊ីត136ហ៎អឺយើងក៏គិតអញ្ចឹងដែរអើយយើងសង្ស័យអាដ្រូនអត់មានមនុស្សបើកហ្នឹងហើយនិយាយពីថាម៉ាស៊ីនរបស់វាលឺដូចម៉ាស៊ីនអាចឈើអញ្ចឹងណែយើងគាត់តែលឺម៉ាស៊ីនវាម្ដងម្ដងយើងមានអារម្មណ៍ថាព្រឺសម្បល់គិញកែបអឺកំតភ័យគោលដៅរបស់អេរ៉ង់មិនមែនប្រទេសយើងណាណោះអ៊ីស្រាអែលអឺសាំហ្មងតាត្រាំតែឲ្យតានេនយ៉ាហ៊ូស្អីគេហ្នឹងបបួលតាវាយអេរ៉ង់ឥឡូវវាយអេរ៉ង់អត់ទាន់បាយទេឥឡូវសាំងឡើងថ្លៃទូទាំងពិភពលោកបាល់យោតាត្រាំគាត់កំពុងតែក្លុកទីផ្សារដើម្បីឲ្យប្រេងឡើងថ្លៃចោះថ្លៃអញ្ចឹងទៅគាត់រ៉ូស៊ីដែរគាត់អ្នករ៉ូស៊ីសង្ស័យគាត់ក្លុកដើម្បីត្រេតទេសំលេងនេះសំលេងដឹងតែសាហ៊ីត136ហើយណែបើណែបើមើលមើលខាងនោះអូមើលទៅដូចពូប៉ិនពូប៉ិនពូប៉ិនអើយអើយពូប៉ិន អូអាបឺអាវ៉ាត់ទេហើយចុះហៅពូមានការអី អេពួកឯងកំពុងធ្វើអីគេហ្នឹងងៅងៅងៅហ្នឹង គឺថាពូនេះ កំពុងតែដើរបាញ់ផ្សាយសម្រាប់មូសហ្នឹងណាដោយសារតែភូមិយើងឥឡូវនេះគឺថាយប់មកហ្នឹងមូសវាច្រើនពេកអញ្ចឹងខាងមេភូមិហ្នឹងគាត់ឲ្យដើរបាញ់ ពូអើយពូខ្ញុំលឺម៉ាស៊ីនពួកឯងខ្ញុំស្មានតែដ្រូនអេរ៉ង់តែនេះខ្ញុំខំរត់ពួន អូដល់ថ្នាក់នឹងផងណោះឲ្យពូសំទោផងចឹងនិយាយទៅម៉ាស៊ីនដ្រូនរបស់អេរ៉ង់ហ្នឹងហើយម៉ាស៊ីនបាញ់ផ្សាយមូសរបស់ពូនេះវាម៉ាស៊ីនតែមួយទេវាចាក់សាំងលីដូចគ្នាហ៎ បាទពូអត់អីទេចឹងបាញ់ទៀតទៅខ្ញុំទៅផ្ទះ អឺទៅចុះ តោះទៅផ្ទះអឺមិញរត់ពួនមួយផ្លែតសោះគោទៅណាបាទហើយបាត់ទាំងគោអញបាត់ទាំងគោគេអស់លីងមកអម៉ាម៉ែមក มาชีวะฮ่าฮ่าស៊ីវែងវែងវែងហ្គេះឡើងថ្លៃហើយមកសុតឡើងថ្លៃសាំងឡើងថ្លៃប្រាក់ខែអត់ឡើងទេអេឈួតមែនឈួតស្អីយើងកំពុងតែរកគោយើងកំពុងហៅគោយើងមកមកមកនេះវិញវើយណែបើស្អីគេនៅលើដើមថ្នោតហ្នឹងណាស្អីគេ ចំលបល់យោគោពីណាគេនាំគោឯងឡើងដាំត្រាត់អស់លីងណែគោឯងមែនត្រូវហើយគោយើងនិងគោអ្នកភូមិចំហើយនាំគ្នាឡើងមិនរួចហ្នឹង ហើយលោកប្អូនឯងទៅនៅស្រុកគេបានឆ្នាំហីបាទលោកតាខ្ញុំទៅរកស៊ីស្រុកគេទៅនៅស្រុកគេទៅប្រហែលជា10ឆ្នាំហើយអេនៅបានយូរឆ្នាំដែរអាដមកូនចៅទៅមករស់នៅស្រុកខ្មែរវិញមកតាមពិតទៅខ្ញុំអត់មានកម្រោងមករស់នៅស្រុកខ្មែរវិញទេដល់ខ្ញុំចង់ទៅរស់នៅសហរដ្ឋអាមេរិកនិងឌូបៃហ៎ ពូអើយទៅរស់នៅអីឌូបៃអាមេរិកហ្នឹងសែសែហ្នឹង ស្អីគេឌូបៃអាមេរិកសែសែប្រទេសគេជឿនលឿនលំដាប់ពិភពលោកហ៎ ហេហេយីលេងតា អត់អីទេតិចទៀតណាកូនលោកប្អូនឯងទៅមកវិញហើយវាទៅជួយចៅរបស់ខ្ញុំនឹងអារើអស់ដាក់ម៉ូតូអាម៉ូតូកង់3ហ៎បាទមិនអីទេខ្ញុំចាំបាន ចំពូនោះដូចធ្លាប់ស្គាល់ដូចធ្លាប់ឃើញហើយឯងឃើញនៅណាធ្លាប់ឃើញអាពេលយើងវិញផ្លូវទៅក្រៅប្រទេសហ៎ប្រទេសសៀមមែនត្រូវហើយតាពួកខ្ញុំមកវិញហើយចាប់មន់បានហើយ អើបើចឹងល្អណាស់លឿនលឿនមកយកមកធ្វើឲ្យហើយមកឥឡូវនេះថ្ងៃនេះមានភ្ញៀវម្នាក់មកថែមទៀតហើយអូកូនប្រុសរបស់ប៉ាប៉ានឹកឯងណាហិចលោកប្អូនអើយច្រឡំហើយបែម្នាក់នេះទេម្នាក់មួយទៀត ច្រឡំអាបឺឲ្យមើលទៅ កូនសម្លាញ់ប៉ានឹកកូនខ្លាំងណាស់មាននឹកប៉ាទេ ហេចុះពួកឯងនឹងពីណាគេ បែកគ្នាមិនបានថ្ងៃសោះកូនឯងចេះនិយាយកំប្លែងទៀតឡើយម៉ែកូន កាប្លែងស្អីពួកឯងច្រឡំមនុស្សហើយខ្ញុំអត់ដែលស្គាល់ពួកឯងទេណែឯងមើលតែរូបរាងរបស់គាត់មិនមែនធម្មតាទេស្រិតកំពូលអ្នកមានហ្មងណាបន្លំធ្វើកូនយកលុយឆៃហើយចុះឯងធ្វើចុះបើគាត់ហៅតែឯងកូនបើហៅយើងកូនដែរយើងហៅវិញប៉ាបាទឯងកុំល្ងងពេកអានេះគេហៅតែយុទ្ធសាស្ត្របោកក្មេងចង់យកក្មេងទៅលុះ អូមកស្រុកខ្មែរមិនបានថ្ងៃសោះមានមិត្តភក្តិទៀតល្អណាស់កូនរាប់អានគ្នាបានល្អ ខុសហើយពូខ្ញុំពីនេះបើរាប់អានគ្នាឡើងចិត្ត3ឆ្នាំហើយមិនទៅរាប់អានគ្នាមិនថ្ងៃមុនទេ ណែលោកប្អូនអើយច្រឡំកូនដែរមិនមែនទេអាមួយនេះផ្សេងទេអាម្នាក់ទៀតបានកូនលោកប្អូនឯងបើមិនមែនកូនខ្ញុំហាមិនបានមុខវាដូចកូនខ្ញុំម្ល៉េះត្រូវហើយមុខពីរនាក់ហ្នឹងដូចគ្នាមែនប៉ុន្តែវានេះគឺឈ្មោះអាបឿកទេម្នាក់ទៀតបានឈ្មោះអាសានបានត្រូវជាកូនលោកប្អូនឯង ខ្ញុំមិនមែនកូនពួកឯងទេអាមួយទៀតអាសានណាមិនកូនពួកឯង អូស៊ីបាយនៅលើដើមត្នោតចឹងมันមានរសជាតិឆ្ងាញ់ហេអេសាបងអ៊ីស្រាអែលនិងអេរ៉ង់វាយគ្នាវាយវាយរោហើយចាំបាច់ធ្វើឲ្យប្រេងឡើងថ្លៃឯងកាលមុនសាំងបលីតា4000ណារកតែលុយចាក់បានទេដល់ឥឡូវនេះវាហក់ឡើងដល់5 6000ជាងហើយហើយតែរកលុយដែរចាក់បានបើធ្វើការមួយថ្ងៃបានតែ20000ហ្នឹងហើយចាក់សាំង2លីទៅ10000ជាងហើយសល់បាន1000ហ្នឹងស៊ីអីគេអាសាំងនេះវាឡើងមកជុំទេងំដល់ប្រេងម៉ាស៊ុនទៅវាតែបបួលហ្គាសឡើងថ្លៃមកជាមួយទៀតអាវាចង់វាដាច់សាំងទៀតឡូវហើយចង់អ្នករត់កង់3ហើយចង់អ្នកធ្វើស្រែចម្ការមិនប្រើកោយន្តមិនចាក់ម៉ាស៊ុតដល់ពេលប្រេងវាឡើងថ្លៃចឹងទៅបានអីចំណេញទៀតកាន់តែខាតកាន់តែវត្តកវ៉ាវរកអុបប្រទេសមានតោនបដ ாய் គេកំពុងតែគៀបទឹកត្នោតជូរអ្នកឡើងត្នោតអ្នកឡើងត្នោតអើយចុះថ្ងៃនេះកតុំរុយច្រើនម៉េះមិញមកមួយឆក់យកចុងត្នោតអស់មកកណ្ដាលទៅបានហើយឥឡូវមកមួយទៀតហើយខ្ញុំមែនហើយខ្ញុំមានកាយហើយបងឯងកំពុងធ្វើអីហ្នឹងអូបានបងកំពុងស៊ីបាយហ្នឹងបងបងហូបបាយបានហូបចោះបងហូបចោះហើយចង់សួរថាបងមានលក់ទឹកត្នោតជូរហ៎បានលោកសាព្រមានអីទឹកត្នោតជូរមានដែរហើយចង់បានបានចាអត់ដែរពីឡត់យកបានពុក អើទិញតិចមកបានហើយយកតែពីរកំពង់មកបានហើយ ចង់បានពីរកំពុងអត់មានទេមានទេបានបងពីរកំពុងមានមានមានបើចឹងខ្ញុំយកពីរកំពុងអូខេបាទអូខេហឺឯណាពុកទឹកត្នោត ដោយមានបញ្ហាអ្វីដែរដែលឡើងថ្នោតដែលទឹកថ្នោតរបស់ខ្ញុំបីហ្នឹងជាប់ជាមួយអថពីកញ្ចាក់ទៅបាត់ហើយនោះអថពីកញ្ចាក់នៅខាងនោះអូមិនអីទេចឹងចាំទៅយកនៅនឹងក៏បានដែរ OK បងចឹងខ្ញុំសុំស៊ីបាយប្រហើយសិនហើយតោះ pilot រកកន្លែងចោះសិនណា OK សួស្តីម៉យជួយដឹកផ្លែសកានេះឲ្យខ្ញុំ30គីឡូមកណាថ្ងៃនេះ OK OK ប៉ុន្តែប្រហែលជា2ម៉ោងទៀតបើទៅដល់ដោយសារតែជុំរវល់តម្លាក់ផ្លែឈើឲ្យគេដែរ ចាមិនអីទេបងតាមស្រួលទៅ បាទអរគុណប៉ុណ្ណឹងហើយ ចាបងស្រីបងស្រីអើយអើយបងស្រីមីមីរត់ទិញអ្វីដែរអូនចាមានលក់ដូងហ៎ចាផ្លែដូងមានបើអញ្ចឹងអាបងទេយកម៉ានផ្លែចុះ អឺយកពីរផ្លែមកដុតមាន់ហ្នឹងគ្រប់គ្រាន់ហើយ បាទបងគឺយកផ្លែដូងពីរផ្លែមកចាអូនចាំមួយផ្លែហេអស់ម៉ានចាចាអូនផ្លែដូងមួយផ្លែតម្លៃ2500អញ្ចឹងពីរផ្លែគឺ5000ហើយប៉ុន្តែចែថែមឲ្យមួយផ្លែទៀតណាបាន3ផ្លែប៉ុន្តែគិតតម្លៃ5000ដដែលទេអូចិត្តល្អម៉េះទិញពីរផ្លែសោះថែមឲ្យមួយផ្លែទៀតតែណែខ្ញុំរបស់ free ដោយអត់សូវហ៊ានទទួលទេព្រោះថាតាខ្ញុំបានធ្លាប់ប្រាប់ថានៅពេលដែលគេឲ្យរបស់ free មកកាន់យើងតាមពិតទៅគេកំពុងតែមានបំណងចង់បានអ្វីពីយើងទៅវិញហើយហើយចែមានគោលបំណងអ្វីហើយគាត់តែថែមឲ្យហើយណាសួរច្រើនម៉ែបាទចេះតែខ្លាចខ្លាចអញ្ចឹងបងស្រីមនុស្សយើងទោះបីជារាប់អានគ្នាយ៉ាងចិត្តស្និទ្ធយ៉ាងណាក៏ដោយក៏នៅតែមិនអាចទាយចិត្តគ្នាត្រូវដែរណាដូចពាក្យចាស់គេតែងតែនិយាយថាផឹករត់ប្រសើរជាងលើកដាច់ ហេរ៉ូបើគាត់ឲ្យយើងហើយ free ឲ្យយើងហើយអរគុណគាត់ទៅណាហើយថ្ងៃក្រោយនេះយើងមកជួយទិញគាត់ទៀតទៅ មិនអីទេបើមិនចង់បានរបស់ free ទេបងយកវិញក៏បានមិនទៀតហើយបងយកផ្លែដូង free បងទៅវិញទេខ្ញុំធ្វើលេងឯបងអើយនេះបងលុយអ្នកណាមិនចង់បានរបស់ free ចាអរគុណច្រើនថ្ងៃក្រោយមកជួយទិញទៀតណាបាទ បើអញ្ចឹងខ្ញុំលាសិនហើយ ចាពូសុខសប្បាយតាមផ្លូវអូយបងថេអើយសាកសមនឹងបងថេដល់នេះញ៉ាវ បាទហើយឯងនិយាយច្រើនណាស់ហេរ៉ូ យើងជាមនុស្សប្រុសត្រូវចេះខលខ្លះហើយបងអើយត្រឹមត្រូវពេកគេមើលងាយ ដែលឲ្យលោកតានឹងចៅច្រើនបែអត់ឃើញឪពុកម្ដាយរបស់ពួកគេអញ្ចឹងឬក៏ទៅធ្វើការអស់ហើយឬក៏ទៅស្រុកគេតាមពិតទៅចៅខ្ញុំទាំងអស់បានអ្នកហ្នឹងគឺជាចៅចាំទេដឹងបែឪនៅណាទេឬយកមកចាំហ្នឹងឃើញគ្នាវេទនាអញ្ចឹងណាអូអញ្ចឹងបានន័យថាអត់ដឹងឪពុកម្ដាយនៅទីណាទីណីឯណោះត្រូវហើយមិនដឹងថាឪពុកម្ដាយរបស់វានឹងនៅរស់ឬក៏ស្លាប់ហើយទេតែអ្វីដែលសំខាន់ខ្ញុំនឹងព្យាយាមមើលថែពួកគេឲ្យបានល្អ អូពីណាគេនៅដល់អត់ដែលឃើញអឺលោកប៉ា សាន់ប៉ារបស់ឯងមែនទេ ត្រូវហើយបងគឺជាប៉ាខ្ញុំតាតាអើយពួកខ្ញុំមកវិញហើយ អូនោះអាសានកូនលោកប្អូនឯងមកហើយ ប៉ាប៉ាកូននឹកប៉ាណាកូននៅទីនេះ អូអាបាច់សក់កូនខ្ញុំទៅជាអញ្ចឹងព្រឹកមិញនេះខ្ញុំនាំវាទៅកាត់សក់ហ្នឹងហើយបន្ទាប់មកវាឲ្យជាងលាបថ្នាំសក់បន្ថែមកូនប្រុសកូនសម្លាញ់ លោកប៉ា កូនសម្លាញ់ដឹងអត់ប៉ាមករកពីកូនណាហើយដើម្បីក៏កូនដើរចូលផ្ទះអញ្ចឹងហើយប៉ាសប្បាយចិត្តណាស់ដែលបានជួបកូនវិញ បាទប៉ាកូនអត់ដឹងដែរវេកផ្លូវហើយសប្បាយចិត្តដែរដែលបានជួបប៉ាប៉ាវិញប៉ាប៉ាឈប់យំតើយើងបានជួបគ្នាវិញហើយតា ប៉ាមិនចង់យល់ទេតែទប់ទឹកភ្នែកអត់បាន អូឪកូនគេបានជួបគ្នាវិញរំភើបដល់នេះដូចក្នុងរឿងអញ្ចឹង តាមពិតទៅរឿងគឺដកស្រង់ចេញពីជីវិតពិតហ្នឹងហើយហេរ៉ូ ត្រូវហើយតែខ្ញុំវាមិនដែលឃើញផ្ទាល់អញ្ចឹងណាខ្ញុំមានអារម្មណ៍ចំណែនគេអាគេមានប៉ាអោបអីខ្ញុំអត់មានផង ដែលកុំតូចចិត្តអាចៅឆាកជីវិតរបស់យើងនឹងវាមានផ្សេងផ្សេងគ្នាណាកូនដឹងទេប៉ាបានរកឃើញបងប្រុសរបស់ឯងហើយគេនៅរស់ បងប្រុសរបស់ខ្ញុំនៅរស់គាត់នៅទីណា នោះគឺជាបងប្រុសរបស់កូន អឺមិនទៅជាងចឹងតាពូនឹងមិនចឹងថាតែខ្ញុំកូនគាត់ចឹង ដែលលោកប្អូនខែកូននៅអោបនៅខ្លួនហើយតែមិនថាមួយនេះកូនទៀត ហ៊ុយអត់ហ៊ាននៅចិត្តពូឯងដូចចង់ចាប់ចម្រិតខ្ញុំមិននេះ